បងប្អូនអើយមកទស្សនាមើលទឹកចំនួនស្រុកគេបងប្អូនខ្ញុំមិនដឹងថាសត្វទេបងប្អូនអើយគ្នាអត់ដឹងអីទេមើលមើលហូរបាក់ផ្ទះបាក់អីលិចផ្ទះលិចអីអស់ហើយបងប្អូនអើយមើលហ្នឹងអំណាចទឹកណាបងប្អូនមនុស្សយើងធ្វើបាបធម្មជាតិដល់លើធម្មជាតិធ្វើបាបវិញហើយបងប្អូនអើយមើលទឹកបាក់មកខ្លាំងណាស់បងប្អូនអើយមើលច្រោះដីអស់ហើយបាក់អស់ហើយបងប្អូនអើយមើល ផ្ទះអីលិចអស់ហើយបងប្អូនអើយមើលខ្នល់អីមើលឡានដាក់លើគ្រឿនមើលច្រោះចូលបាក់អស់ហើយបងប្អូនអើយចឹងហើយបងប្អូនគ្រោះថ្នាក់ហើយបងប្អូនអើយមើលលិចអស់ហើយមានអីនៅទៀតទេបងប្អូនអើយមើលនេះនៅស្រុកគេបងប្អូនដល់កមើលមើលទឹកគួរខ្លាចបងប្អូនលិចអស់ហើយមើលកំស្ពានកំអីបាក់ ហើយមានមនុស្សនៅមើលទៀតបងប្អូនគ្រោះថ្នាក់ហើយមើលលិចអស់។